នេះចាប់លេងឈ្នះឲ្យបងប្អូនហើយនេះទៅទៀតហើយនេះអ្នកណាថាបកត្រីអត់អត់អត់ញៀនសួរប្តីខ្ញុំតិចហ្នឹងញៀនអត់បងបក ស្ដាប់ស្ដាប់ខ្ញុំសិនមុននឹងនិយាយស្ដាប់ហេតុផលខ្ញុំសិនខ្ញុំអត់និយាយច្រើនទេពីមុនខ្ញុំទៅលេងបាល់ថាចេញពីការងារមិនទាន់ទេទៅលេងបាល់ទៀតហើយហត់ទៅលេងបាល់ទៀតហើយ អឺ ឈប់លេងបាល់ទៅអង្គុយរោងកាហ្វេហឹមទៅអង្គុយរោងកាហ្វេសរសៃស្អាតឥឡូវខ្ញុំទៅបកត្រីដល់ក្នុងព្រៃហើយនៅតាមឆ្លៀននេះខ្ញុំទៀតនៅតាមសួរនាំខ្ញុំទៀតហើយឲ្យខ្ញុំធ្វើអីរាល់ថ្ងៃឥឡូវខ្ញុំសួរទៅនេះឲ្យខ្ញុំនៅផ្ទះថានៅផ្ទះអត់ធ្វើអីទេឥឡូវខ្ញុំទៅណាខ្ញុំទៅរកមហូបប៉ុណ្្នឹងហើយស្ដាប់ខ្ញុំសិននេះឯងក៏មានសិទ្ធិនិយាយទេណាឲ្យស្ដាប់ហេតុផលខ្ញុំផង ឥឡូវស្ដាប់ឲ្យផលខ្ញុំសិនណាបក អាណិតខ្ញុំផងអាណិតខ្ញុំខ្លះផងឲ្យខ្ញុំមានសេរីភាពខ្លះផងខ្ញុំទៅរកមហូបក៏ខុសដែរខ្ញុំទៅណាក៏ខុសខ្ញុំនៅផ្ទះក៏ខុសឥឡូវខ្ញុំទៅណាឆ្លើយតិចមើលបានហើយបិទទូរស័ព្ទទៅខ្ញុំអត់ចង់ស្ដាប់ទៀតទេខ្ញុំកំពុងរៀបចំឲ្យបាន អញ្ចឹងមានន័យថាបកត្រីហ្នឹងគឺនៅតែគឺទៅដដែលទៅអត់ ហឹមទៅរោងកាហ្វេក៏ទៅបង្កើតទៅលេងបាល់ក៏ទៅបង្កើតនៅផ្ទះល្អថាជួយធ្វើការងារ ឥឡូវនិយាយសម្រាប់មើលគឺទៅបកត្រីទៅអត់ ទៅបោះថៃហ្នឹងហើយ ហ្នឹងហើយបានអញ្ចឹង